ចាំវីដេអូលើកនេះផងដែរគឺនាំយកមកនៅវិធីលាយម្សៅលាបមុខចាអញ្ចឹងសូមបងប្អូនជួយឡាយវីដេអូនេះនឹងជួយសាប់ស្ក្រាយនៅលើឆានែលយូធីបរបស់នាងខ្ញុំផងចាដើម្បីទទួលបាននៅវីដេអូថ្មីៗក៏ដូចជាការថែទាំសុខភាពថែទាំសម្រាប់ផងដែរចាលោកអ្នកបានដឹងហើយថាឆានែលរបស់នាងខ្ញុំគឺប៊ីយូធីធីបចាប៊ីយូធីធីបនេះគឺតែងតែនាំមកនៅអ្វីដែលថ្មីៗសម្រាប់ថែរក្សាស្បែកលោកអ្នកក៏ដូចជាសុខភាពផងដែរចាអញ្ចឹងសូមណែនា
ម្សៅដែលខ្ញុំខ្ញុំណែនាំគ្រឿងផ្សំនឹងលាយរបៀបលាយនៅពេលនេះគឺជារូបមន្តពិសេសតែម្ដងគឺថាលាបអំបត្តិមុខខ្មៅមុខជွမ်းអាចរុយជាពិសេសអ្នកដែលកើតមុនយូរឆ្នាំដែលអត់បាត់ហ្នឹងចាធានាតែម្ដងចាទី2គឺម្សៅសិតចាម្សៅសិត ធានាថាមិនខូចមុខមិនខូចស្បែករបស់លោកអ្នកទេសិតតែផលិតផលមានម៉ាកមានគុណភាពទាំងអស់តែម្ដងលោកអ្នកអាចរកជាវបាននៅលើទីផ្សារយកមកសាកល្បងប្រើប្រាស់សម្រាប់អ្នកដែលមានបញ្ហាមុខមុនជាប់ខ្មៅកុំឲ្យពិបាកទៅរកទិញគេណាព្រោះឥឡូវហ្នឹងយើងខ្លាចក្នុងការទិញម្សៅស្រាប់ៗចាមួយទៀតគឺម្សៅមីណាចាម្សៅមីណា ផនគឺយើងដាក់មួយកញ្ចប់តែម្ដងចាសម្រាប់គ្រប់ប្រភេទម្សៅដែលនាងខ្ញុំបង្ហាញជូនអំបញ្ញមិញគឺសុទ្ធតែដាក់មួយប្រអប់តែម្ដងចាយើងត្រូវកាត់វាឲ្យណែនណាដើម្បីកុំឲ្យវានៅក្របក្របម្សៅមិនម៉ត់អញ្ចឹងយើងត្រូវកូរវាឲ្យម៉ត់បន្ទាប់មកយើងដាក់វីតាមីន NNO ចា NNO យើងត្រូវដាក់ចំនួន 3 គ្រាប់ ចា 3 គ្រាប់ ចាស់របស់មុននេះងាយងាយសម្រាប់បងប្អូនសុភាពនារីស្រួលក្នុងការដើររកទិញគ្រឿងផ្សំក៏ដូចជាងាយស្រួលក្នុងការលាយផងដែរមិនចាំបាច់ចំណាយលុយច្រើនចាអ្នកខ្លះក៏កើតមុនរាប់ឆ្នាំអញ្ចឹងទៅក៏លាយមិនបាត់លាយអីក៏មិនបាត់លាយអីក៏មិនបាត់ចាភាគច្រើនមិនសូវនៅលើទីផ្សារបើយើងគឺប្រើជាតិម្សៅជូរដូច្នេះ វាអាចធ្វើឲ្យពេលដែលយើងប្រើប្រាស់គឺមុខស្អាតតែពេលដែលយើងឈប់ប្រើគឺមុខមិនស្អាតប៉ុន្តែសម្រាប់គ្រឿងផ្សំមួយនេះគឺអ្នកខ្ញុំបានពិសោធន៍រួចហើយគឺថាអត់មានបញ្ហាអីសម្រាប់បងប្អូនទេចាគឺអាចលាបបានទាំងបុរសទាំងនារីតែម្ដងហើយរូបមន្តនេះផងដែរក៏ងាយស្រួលនៅក្នុងការ
ដើររកទិញក៏ដូចជាងាយស្រួលនៅក្នុងការលាយផងដែរចា៎គឺប្រមូលតិចងាយងាយអស់លុយតិចតិចណាបងប្អូនចា៎នៅពេលខាងក្រោយនេះនឹងខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រថែទាំសម្រាប់ចា៎ចា៎ការថែទាំសម្រាប់គឺសំខាន់ណាសម្រាប់មេរីនារីរបស់យើងចា៎នេះនាងខ្ញុំលាយរួចហើយនាងខ្ញុំសូមធ្វើការក្នុងខ្លងតែម្ដងចានេះសាច់ម្សៅម៉ត់ល្អណាហើយងាយស្រួលនៅក្នុងការលាយក៏ដូចជាងាយស្រួលមិនស្អិតមុខទេចារូបមន្តនេះផងដែរគឺជារូបមន្តដែលនាងខ្ញុំរកបានដល់ខ្លួនឯងហើយក៏សាក់ល្បងប្រើប្រាស់រួចហើយចាសូមបងប្អូនកុំបារម្ភអីចាអញ្ចឹងនាងខ្ញុំសូមណែនាំនៅគ្រឿងផ្សំសាជាថ្មីម្ដងទៀតណាដើម្បីកុំឲ្យបងប្អូនទស្សនាមិនតាន់អីចានេះគឺម្សៅប៉បចាម្សៅសាច់មួយប្រអប់សាប៉បមួយប្រអប់ម្សៅមីណាចំនួនមួយប្រអប់ដូចគ្នានិងវីតាមីន NNO 3គ្រាប់ចាសូមជួយ Like Share និង Subscribe ចំពោះ Channel នាងខ្ញុំចំពោះវីដេអូនេះផងចា